ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃសុក្រ8កើតខែកដិកឆ្នាំមេសពស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី18ខែធ្នូគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំយូចាន់ធីនីសូមអញ្ជើញបងប្អូនជនរួមជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅ ពលរដ្ឋខ្មែរអាមេរិកកាំងជំរុញឲ្យអាមេរិកឈប់ផ្ដល់ជំនួយយោធាដល់កម្ពុជាលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រ ICSRA បានលើកឡើងដូចថាពលរដ្ឋខ្មែរអាមេរិកកាំងជំរុញឲ្យរដ្ឋសភាសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មគ្រប់បែបយ៉ាងលើរដ្ឋាភិបាលលោកហ៊ុនសែនដែលតែងតែធ្វើទុកបុកម្នេញរំលោភសិទ្ធិពលរដ្ឋធ្ងន់ធ្ងរគៀបសង្កត់លើក្រមបកប្រឆាំងដូចជាចេញដី
ដោយសារតែការបោះឆ្នោតជ្រើសតាំងសមាជិកសភាអន្តរជាតិនៅក្នុងសហរដ្ឋអាមេរិកមានការទទួលខុសត្រូវខ្ពស់នៅក្នុងការកាត់ផ្តាច់ជំនួយយោធាគ្រប់ប្រភេទទៅរដ្ឋាភិបាលក្រុងភ្នំពេញជាពិសេសកងអង្គរក្សរបស់លោកហ៊ុនសែនដែលវាយធ្វើបាបដំណើររៀបប៉ប្រឆាំងពីរូបគឺលោកញ៉ូចម្រើននិងលោកគង់សភាឲ្យរងរបួសធ្ងន់ គេហាត់តំពួរអេស៊ីសរ៉េដដានីបំជាឲ្យដឹងតាមរយៈសកម្មជនសិទ្ធិមនុស្សដែលចូលរួមនៅក្នុងសវនកម្មនៃសភាអាមេរិកកាន់ការពីថ្ងៃពុធលោកអ៊ុងបូរ៉ាវ៉ាន់ថ្លែងថាការកាន់អំណាចដោយយូរឆ្នាំរបស់លោកហ៊ុនសែនបាននាំឲ្យលទ្ធិប្រជាធិបតេយ្យធ្លាក់ចុះហើយពលរដ្ឋកាន់តែរងទុក្ខវេទនាពីការរំលោភសិទ្ធិការថ្លែងរបស់លោកអ៊ុងបូរ៉ាវ៉ាន់ធ្វើឡើងនៅបន្ទាប់ពីសវនកម្មនៃគណៈកម្មការសិទ្ធិមនុស្សធំ
International អំពីការរំលោភសិទ្ធិមនុស្សនៅកម្ពុជានិងប្រទេសឡាវចំណែកលោកថូមម៉ាស់លីវពលរដ្ឋខ្មែរអាមេរិកកាំងដែលចូលស្ដាប់សេចក្តីកម្មនោះដែរថ្លែងថាប្រសិនបរដ្ឋាភិបាលកម្ពុជានៅតែបន្តធ្វើបាបពលរដ្ឋរបស់ខ្លួនទៀតនោះអនាគតនឹងប្រឈមការកាត់ទោសពីអន្តរជាតិមិនខាន ជាងនេះទៅទៀតក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិទាមទារឱ្យរដ្ឋាភិបាលអាមេរិកបញ្ចុះបញ្ចូលសម្ព័ន្ធមិត្តរបស់ខ្លួនរួមមានអង់គ្លេសបារាំងកាណាដានិងជប៉ុននាំគ្នាដាក់សម្ពាធផ្នែកហិរញ្ញវត្ថុដល់រដ្ឋាភិបាលលោកហ៊ុនសែនប្រសិនបើស្ថានភាពកម្ពុជានៅតែអាក្រក់នោះរហូតមកទល់ពេលនេះយ៉ាងហោចណាស់មានសកម្មជននិងមន្ត្រីបកប្រឆាំងជាង10នាក់កំពុងជាប់ឃុំឃាំងហើយមន្ត្រីបកប្រឆាំងពីររូបកំពុងសម្រាប់
ទូតសហរដ្ឋអាមេរិកនៅកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ក្នុងភ្នំពេញលោកអាឡែនលូវិនថលតំណាងរាស្ត្រសហរដ្ឋអាមេរិកនិងជាសមាជិកនៃគណៈកម្មការសិទ្ធិមនុស្សថមលែនថូសមានការអះអាងថាសភាសហរដ្ឋអាមេរិកនៅមកកាន់ការត្រួតពិនិត្យទៅលើស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាជាពិសេសការបោះឆ្នោតនៅពេលខាងមុខត្រូវធ្វើឡើងដោយសេរីនិងត្រឹមត្រូវជាងនេះទៅទៀត នាយករដ្ឋបាលរបស់អង្គការសិទ្ធិមនុស្សអាមេរិកនឹងជាមេធាវីលោកម៉ូតុនខ្លាចជំរុញឲ្យសភាសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនចាប់ផ្ដើមបង្កើនការឃ្លាំមើលដំណើរការបោះឆ្នោតរហូតដល់ឆ្នាំ2018ខាងមុខនេះលើសពីនេះទៅទៀតលោកចនស៊ីវថុនមន្ត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ពួកគេទាមទារឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកធ្វើយ៉ាងណាជួយធ្វើឲ្យមានការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌សម្រាប់ឆ្នាំ2018ខាងមុខ សភាអឺរ៉ុបក៏បានចេញញត្តិស្នើឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់ចោលរាល់ការចោទប្រកាន់និងការតាមចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីហើយប្រមានថាប្រសិនបើមិនមានដំណោះស្រាយទេនោះសភាអឺរ៉ុបនឹងលុបចោលជំនួយដែលក្រុងផ្ដល់ឲ្យកម្ពុជានៅក្នុងតម្លៃប្រមាណ435លានដុល្លារសហរដ្ឋអាមេរិក ពលរដ្ឋមានចំនួនដីធ្លីនៅខេត្តស្ទឹងត្រែងស្នើគណៈកម្មការទី1នៃព្រឹទ្ធសភាជួយអន្តរាគមន៍លោកអ្នកនាងជាទីមេត្រីបើយោងតាមការចុះផ្សាយរបស់គេហទំព័រអសិសរ័យបានបង្ហាញឲ្យដឹងថាពលរដ្ឋមានចំនួនដីធ្លីជាង10ករណីស្នើឲ្យប្រធានគណៈកម្មការទី1នៃព្រឹទ្ធសភាគឺគណៈកម្មការទទួលពាក្យបណ្ដឹងសិទ្ធិមនុស្សនិងអង្គការអន្តរាគមន៍ទៅស្ថាប័នពាក់ព័ន្ធនឹងជំរុញឲ្យរដ្ឋាភិបាលដោះស្រាយឲ្យបានឆាប់ការស្នើនេ
ធ្វើឡើងក្នុងចំនួន ប្រធានគណៈកម្មការទីមួយនៃប្រសិទ្ធភាពមកពីគណៈបកសំរៀងស៊ីលោកកុងកំនៅថ្ងៃទី15ធ្នូបានជួបជាមួយនឹងតំណាងសហគមន៍ប្រៃឈើអញ្ញាធមមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋមានចំនួនដីធ្លីជាង40នាក់ពិភាក្សាបញ្ហាដីធ្លីដែលនៅមិនទាន់ដោះស្រាយបញ្ចប់គេហទំព័រអសិសរ័យដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈលោកកុងកំថ្លែងបញ្ជាក់ថាគណៈកម្មការទីមួយនៃប្រសិទ្ធភាពនិងប្រឹងប្រែងរមសិយោបាយជំរុញឲ្យគ្រប់ភាគី
ដោយសារតែការបោះឆ្នោតជ្រើសតាំងនិងការបោះឆ្នោតប្រជាធិបតេយ្យនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមមានការបោះឆ្នោតប្រជាធិបតេយ្យនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមមានការបោះឆ្នោតប្រជាធិបតេយ្យនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមមានការបោះឆ្នោតប្រជាធិបតេយ្យនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមមានការបោះឆ្នោតប្រជាធិបតេយ្យនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមមានការបោះឆ្នោតប្រជាធិបតេយ្យនៅខេត្តកំពង់ចាម
ចំនួនដីធ្លីរវាងពលរដ្ឋ30គ្រួសារនៅឃុំចំការលើស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងចោតក្រុមហ៊ុនវិនិយោគថ្មម៉ាប្របស់ចិនរំលោភដីកាលពីឆ្នាំ2014 ចំនួនដីធ្លី30គ្រួសារនៅឃុំស្រែកគោស្រុកសេសានចោតក្រុមហ៊ុនភូមិមាឌីរំលោភដី ចំនួនដីធ្លីមកភ័យគ្រួសារនៅសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងរវាងពលរដ្ឋនិងយុទ្ធភូមិភៀកមួយកាលពីឆ្នាំ2006ចំនួនដីធ្លីរវាងពលរដ្ឋ11គ្រួសារនៅភូមិព្រៃសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងជាមួយនឹងមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងកាលពីឆ្នាំ2009ចំនួនដីធ្លីរវាងពលរដ្ឋ57គ្រួសារនៅឃុំក្បាលរមៀស្រុកសេសានជាមួយនឹងក្រុមហ៊ុនស៊ីវិចពាក់ព័ន្ធដីព្រៃសហគមន៍តាំង
ជាមួយនឹងយោធាវរៈសេនាតូចបួនរយមភៃបីតាំងពីឆ្នាំពីរពាន់ដប់ចំនួនដីធ្លីរវាងពលរដ្ឋប្រាំពីរគ្រួសារនៅភូមិបាចុងសង្កាត់ព្រះបាទក្រុងស្ទឹងត្រែងជាមួយនឹងទីហ៊ានមកពីខេត្តរតនគិរីរំលោភដីនៅចំណុចគល់ស្ពានមេគង្គតាំងពីឆ្នាំពីរពាន់ដប់បីករណីពលរដ្ឋជាង100គ្រួសារនៅឃុំស្រែគោមិនព្រមយកសំណងពីក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំពីស្រុកសេសានខេត្តស្ទឹងត្រែងដែលជំនឿអ្នកភូមិចਿੰ
ដែលបានចុះហត្ថលេខាជាមួយនឹងឈ្មោះកັບរៀនដីព្រៃសហគមន៍ឃុំអន្លង់ក្រមួននិងដីព្រៃរបស់រដ្ឋតាំងពីឆ្នាំ 2013 តំណាងពលរដ្ឋមានចំនួនដីធ្លីជាមួយនឹងយុទ្ធភូមិភាគ 1លោកថៅពីយល់ថា វត្តមានរបស់ប្រធានគណៈកម្មការទីមួយនៃប្រសិទ្ធភាពដែលចុះដល់មូលដ្ឋានគឺជាពន្លឺនៃវិធានការមួយធ្វើឲ្យពលរដ្ឋដែលរងគ្រោះដោយបញ្ហាដីធ្លីជាមួយនឹងអ្នកមានអំណាចមានភាពកក់ក្តៅនិងមានជំនឿចិត្តក្នុងការស្វែងរកដំណោះស្រាយបន្តទៀតលោកកាន់សង្កត់ថាចំនួនដីធ្លីដែលអូសបន្លាយដល់ឆ្នាំកន្លងមកបង្កការលំបាកដល់ជីវភាពរស់នៅពលរដ្ឋបន្តពីពលរដ្ឋខំប្រឹងប្រែងរយយុទ្ធសាស្ត្រជាច្រើនឆ្នាំកន្លងមក តែសថាប័នថ្នាក់ខេត្តនិងថ្នាក់ជាតិគ្រប់ស្ថាប័នត្រូវចំណាយពេលវេលានិងប្រាក់កាក់ជាដើមលោកសង្កត់ធ្ងន់ថាលោកពុំមានជំនឿលើស្ថាប័នសាលាដំបងខេត្តស្ទឹងត្រែងនោះទេបន្ទាប់ពីស្ថាប័ននេះបានកាត់ក្តីឲ្យពលរដ្ឋ20គ្រួសារចាញ់ក្តីនិងតម្រូវឲ្យរស់រើលំនៅឋានចេញលោកថាបច្ចុប្បន្នចំនួនដីធ្លីនេះឡើងដល់សាលាឧទ្ធរចំនួនជំរះរបាយការណ៍អង្គការនៃសមាគមអាតហុកខេត្តស្ទឹងត្រែងរកឃើញថា ពាក្យបណ្ដឹងរបស់ពលរដ្ឋចំនួន11ករណីអាជ្ញាធរខេត្តកំពង់ដោះស្រាយក្នុងនោះមានពាក្យបណ្ដឹងពលរដ្ឋមួយចំនួនត្រូវបញ្ជូនទៅដោះស្រាយថ្នាក់ជាតិនិងសាលាចំនួនជំរះក្តីជាន់ខ្ពស់យ៉ាងនេះក្តីប្រធានការិយាល័យភូមិបាលក្រុងស្ទឹងត្រែងលោកសេងសុផាថ្លែងបញ្ជាក់ថាចំនួនដីធ្លីរវាងពលរដ្ឋ20គ្រួសារជាមួយនឹងយុទ្ធភូមិភាគ1កើតមានជាច្រើនឆ្នាំកន្លងមក បន្ទាប់ពីគណៈកម្មការសិរិយោដីក្រុងពុំអាចមានលទ្ធភាពដោះស្រាយបានដោយសារតែរឿងមានកម្រិតខ្ពស់ពេកលោកទទួលស្គាល់ដែរថាពលរដ្ឋតាមប្រភេទគ្រួសារបានមករស់នៅតាំងពីឆ្នាំ1990កាលសពីនៅពេលដែលកម្លាំងភៀកគីទាំងអស់បង្រួបបង្រួមគ្នាមន្ត្រីសម្របសម្រួលនៃសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហុលសំអល់មានជំនឿថាដំណើរបេសកកម្មរបស់គណៈកម្មការទីមួយនៃប្រសិទ្ធភាពគឺជាសញ្ញាបង្ហាញពីក្តីសង្ឃឹមសម្រាប់ពលរដ្ឋមានបញ្
pong chum rong chum rach ran. Lo chia chit hair. Dom na pesaka cam at bokan at kamakati muni plus a pin and pom nom to kung water boporot that tonon chum lu day three and karum lop set manuchi down. Tới bị phía xa bị cổ phía kì bẹp bóng chỉ bị xe rồi thả phía bá, đảm bệnh đã xâm biết ở phía kì bẹp bóng cho chết tục đạn, phần liên cạn đó xe ở bàn chạm. Bộ
ពលរដ្ឋមានបញ្ហាដីធ្លីនៅសហគមន៍ព្រៃឈើរំពឹងថាដំណើរបេសកកម្មរបស់គណៈកម្មការទី1ប្រសិទ្ធភាពថាជាផ្នែកមួយផ្ដល់ភាពជាជាក់រមជ្ឈបាយជំរុញរដ្ឋាភិបាលនិងក្រុមស្ថាប័នពាក់ព័ន្ធជាពិសេសតុលាការពន្យល់ការដោះស្រាយបញ្ហាដីធ្លីនិងការរំលោភសិទ្ធិមនុស្សដោយយុត្តិធម៌ស្រដៀងគ្នានេះដែរ ដំណាងក្រុមប្រឹក្សាខេត្តស្ទឹងត្រែងលោកឈឹមរចនាថ្លែងក្នុងវេទិកាសាធារណៈកាលពីថ្ងៃទី9ខែធ្នូបញ្ជាក់ថាក្តីព្រួយបារម្ភរបស់ពលរដ្ឋគឺជាចំណុចសំខាន់ដែលអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធត្រូវយកចិត្តទុកដាក់រកដំណោះស្រាយដោយផ្អែកលើមូលដ្ឋានច្បាប់លោកបន្តថាអ្វីជាក្តីបារម្ភនិងផលប្រយោជន៍របស់ពលរដ្ឋគឺជាការទទួលខុសត្រូវរបស់អាជ្ញាធរខេត្ត កម្មករជាង3ម៉ឺននាក់តវ៉ានៅខេត្តស្វាយរៀងទាមទារដំឡើងប្រាក់ឈ្នួលលោកអ្នកនាងជាទីមេត្រីងារមកអះអាងព័ត៌មានតកតងនឹងការតវ៉ាដំឡើងប្រាក់ឈ្នួលគោរបស់កម្មករត្រូវបានគេហាត់ទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថាមន្ត្រីសហជីពឲ្យដឹងថាកម្មករក្រុងបាវិតខេត្តស្វាយរៀងជាង3ម៉ឺននាក់ដែលធ្វើការនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសមានហាត់ថេននិងតៃសេងនៅព្រឹកថ្ងៃព្រហស្បតិ៍នេះបានបន្តធ្វើកតកម្មទាមទារឲ្យមានការដំឡើងប្រាក់ឈ្នួលគោលបន្ថែមលើចំនួន 140 ដុល្លារ ដែលរដ្ឋាភិបាលបានប្រកាសផ្តល់ឲ្យកាលពីដើមខែតុលាគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដានេះបានបង្ហាញឲ្យដឹងពីការតវ៉ាតាមរយៈលោកខុនសុខុមមន្ត្រីសម្របសម្រួលរបស់សហភាពការងារកម្ពុជាប្រចាំខេត្តស្វាយរៀងមានប្រសាសន៍ថាកម្មករតវ៉ាអរិយៈពេលពី ថ្ងៃមកហើយគឺការពីថ្ងៃពុធការតវ៉ាមានកម្មករប្រមាណ2ម៉ឺននាក់បានចេញមុខតវ៉ាហើយនៅព្រឹកថ្ងៃម្សិលមិញនេះការតវ៉ាមានទៅដល់ជាង3ម៉ឺននាក់លោកបន្តថាកម្មករបានតវ៉ាមួយព្រឹករហូតដល់ម៉ោង10កោរំសាយទៅវិញលោកមានប្រសាសន៍ថាការតវ៉ានោះគឺទាមទារឲ្យមានការដំឡើងប្រាក់ឈ្នួលលើសពី140ដុល្លារដោយកម្មករថា140ដុល្លារមិនអាចទទួលយកបានទេ លោកបញ្ជាក់បន្ថែមថាការតវ៉ានោះគឺកម្មករចេញមុខតវ៉ាដោយខ្លួនឯងមិនមែនមានការដឹកនាំដោយសហជីពណាមួយនោះទេប្រធានសហជីពចលនាកម្មករលោកប៉ៅស៊ីណាមានប្រសាសន៍ថារោងចក្រនៅតំបន់សេដ្ឋកិច្ចពិសេសទាំងពីរមានរោងចក្រជាង30ហើយដំបងឡើយកម្មកររោងចក្រមួយចំនួនតែប៉ុណ្ណោះដែលចេញមុខតវ៉ារហូតមកដល់ព្រឹកនេះកម្មករទាំងអស់បានចេញមុខតវ៉ាលោកបញ្ជាក់ថា កម្មករជាងមុខតវ៉ាដោយខ្លួនឯងដោយសារពួកគេមិនសប្បាយចិត្តនឹងការប្រកាសថាប្រាក់ឈ្នួលដំឡើងទៅដល់140ដុល្លារតកតងនឹងប្រាក់ឈ្នួលនេះលោកប៉ៃសេណាមានប្រសាសន៍ថាការដំឡើងនៅឆ្នាំក្រោយមិនទាន់សមរម្យសម្រាប់ការរស់នៅរបស់កម្មករនោះទេលោកបន្តថាសហជីពធំៗមួយចំនួនកំពុងតែជជែកជាមួយនឹងអ្នកបញ្ជាទិញនិងអង្គការផ្សេងៗដើម្បីទាមទារឲ្យមានការដំឡើងប្រាក់ឈ្នួលនេះបន្ថែមទៀតគូបញ្ជាក់ថា កាលពីខែតុលាឆ្នាំ2015ក្រសួងការងារបានចេញសេចក្តីសម្រេចកំណត់ប្រាក់ឈ្នួលគោលបន្ថែម136ដុល្លារហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែម5ដុល្លារទៀតសរុប140ដុល្លារចាប់ពីឆ្នាំ2016អង្គការអន្តរជាតិទទួលឲ្យកម្ពុជាកែប្រែចំណុចមួយចំនួនក្នុងសេចក្តីព្រាងច្បាប់សហជីពលោកអ្នកនាងជាទីមេត្រី ព័ត៌មានមួយទៀតពីគេហទំព័រអសិសរ័យដដែលបានលើកឡើងឲ្យដឹងតាមរយៈអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលឲ្យរដ្ឋាភិបាលកម្ពុជាកែប្រែចំណុចមួយចំនួននៅក្នុងសេចក្តីព្រាងច្បាប់ស្តីពីសហជីពដែលបានដាក់ឲ្យរដ្ឋសភាពិនិត្យនិងអនុម័តនោះការទទួលរបស់ Human Rights Watch គឺបន្ទាប់ពីគណៈបកដែលមានអាសនៈក្នុងរដ្ឋសភាព្រមព្រៀងគ្នាបង្កើតឲ្យមានគណៈកម្មការចំពោះកិច្ចដើម្បីពិភាក្សាលើសេចក្តីព្រាងច្បាប់នេះស្របគ្នានេះដែរ ដំណាងសហជីពក្នុងស្រុកបានដាក់លិខិតសុំជួបជជែកជាមួយនឹងអ្នកដំណើររាជគណៈបកប្រជាជនកម្ពុជាទាក់ទងទៅនឹងសេចក្តីព្រាងច្បាប់នេះដែរគេហទំព័រអសិសរ័យដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈនាយកប្រចាំតំបន់អាស៊ីនៃអង្គការ Human Rights Watch លោកប្រេតអាដាមលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញនៅថ្ងៃទី17ខែធ្នូថាសេចក្តីព្រាងច្បាប់ចុងក្រោយនៃច្បាប់សហជីពមានការកែលម្អប៉ុន្តែ នៅមានចំណុចដែលមិនគ្រប់គ្រាន់នឹងការពៀសសិទ្ធិកម្មករនិងសហជីពរបស់ពួកគេលោកប្រេតអាដាមមានប្រសាសន៍បន្តថាមានបញ្ញត្តិមួយចំនួនដែលអាចនឹងរំលោភបំពានដោយរដ្ឋាភិបាលឬដោយនយោជកហេតុនេះម្ចាស់ជំនួយរាយដៃគូអភិវឌ្ឍន៍គួរតែជំរុញឲ្យមានកិច្ចពិភាក្សាគ្នាដែលអាចមានការកែប្រែសេចក្តីព្រាងច្បាប់នេះ Human Rights Watch ស្នើឲ្យរដ្ឋាភិបាលកំណត់ពេលវេលានៃសិក្ខាសាលាថ្នាក់ជាតិជាមួយនឹងភាគីពាក់ព័ន្ធទៅតាមការទាមទាររបស់សហជីពនិងធានាថាកម្មវិធីនោះនឹងមានតម្លាភាពនិងចូលរួមដល់ពិតប្រាកដ Human Rights Watch បានលើកឡើងថាសេចក្តីព្រាងច្បាប់ស្តីពីសហជីពដែលបានចាប់ផ្តើមព្រាងតាំងពីឆ្នាំ2008មានចំណុចជាច្រើនដែលមិនស្របតាមមាត្រដ្ឋានច្បាប់និងអនុសញ្ញាអន្តរជាតិដែលកម្ពុជាបានផ្តល់សច្ចាប័នក្នុងរយៈពេលកន្លងទៅសេចក្តីព្រាងច្បាប់នេះត្រូវបានកែលម្អមួយចំនួន
បាទទោះជាយ៉ាងណាសេចក្តីព្រៀងច្បាប់ដែលបានអនុម័តដោយទីស្តីការគណៈរដ្ឋមន្ត្រីកាលពីខែវិច្ឆិកានៅមានចំណុចជាក្តីព្រួយបារម្ភមួយចំនួននៅឡើយករណីនេះដែរសហជីពកម្មករធំធំជាង20បានរួមគ្នាដាក់លិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយស្នើសុំជួបជាមួយនឹងដំណើររៀនគណៈប្រជាជនកម្ពុជាដើម្បីពិភាក្សាពីបញ្ហាដែលជាកង្វល់របស់សហជីពប៉ុន្តែមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបនៅឡើយ ប្រធានសហភាពកម្មករកម្ពុជាលោកប៉ែសិណាមានប្រសាសន៍ថានៅពេលដែលសិទ្ធិសេរីភាពរបស់សហជីពត្រូវនៅត្បិតនោះផលប៉ះពាល់នឹងទៅដល់កម្មករនិងក្រុមគ្រួសាររបស់គេត្បិតសហជីពជាអ្នកការពារសិទ្ធិនិងអធិបតេយ្យកម្មករចំណុចដែលសហជីពលើកឡើងក៏មិនខុសគ្នាពីការលើកឡើងរបស់ Human Rights Watch ឡើយសហជីពបញ្ជាក់ថារាល់សំណើរបស់សហជីពពុំត្រូវបានរដ្ឋាភិបាលដាក់ក្នុងសេចក្តីព្រៀងច្បាប់ឡើយ សេចក្តីព្រៀងច្បាប់នេះពំបានធានាសិទ្ធិសេរីភាពសហជីពដោយដែលទទួលស្គាល់ក្នុងរដ្ឋធម្មនុញ្ញនិងអនុសញ្ញាអន្តរជាតិសេចក្តីព្រៀងច្បាប់សហជីពត្រូវបានគណៈរដ្ឋមន្ត្រីអនុម័តកាលពីថ្ងៃទី13ខែវិច្ឆិកាសេចក្តីព្រៀងច្បាប់នេះមានសារៈសំខាន់សម្រាប់ធានាបាននូវសិទ្ធិសេរីភាពសុខដុមរមនាក្នុងទំនាក់ទំនងវិជ្ជាជីវៈដែលជាកត្តាស្នូលក្នុងការធានានូវស្ថិរភាពនិងនិរន្តរភាពនៃរោងចក្រសហគ្រាសឬគ្រឹះស្ថានក្នុង
ដោយចោទប្រកាន់ពីបទចង់ផ្ដួលរំលំរដ្ឋាភិបាលកូរ៉េខាងជើង
នេះបាត់តាមទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរជិមផ្សាយនៅថ្ងៃទី16ធ្នូនេះគ្រូបង្វឹកសាសនាតូរ៉ុនតូលោកហេយុនស៊ូលីមចឹងជិតកាណាដាត្រូវកូរ៉េខាងជើងចាប់ខ្លួនតាំងពីខែកុម្ភៈឆ្នាំ2015មកម្លេះលោកយុនស៊ូលីមបានបង្ហាញខ្លួនតាមប្រព័ន្ធផ្សព្វផ្សាយរបស់កូរ៉េខាងជើងកាលពីដើមឆ្នាំហើយលោកបានឆ្លើយសារភាពថាលោកមានជាប់ពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មប្រឆាំងទៅនឹងរដ្ឋកូរ៉េខា
hàng chương bán ác án thá. Lột dôn xù lím bán phía dìm bắt đồ rung lông rột thạp bị bà cô rê kháng chương. Cá chóng bắt đồ rung lông rột thạp bị bà cô rê kháng chương kỳ thua ở bác bó đọc bó xong công rột bó cô rê kháng chương. Ní, bà tàn tì phẹt nghi xa bó rộng mì xin hô bên chất bằng thèm. Tô là cá cùng bố cô rê kháng chương bằng bằng thèm tiệt thá. Lột lím bán khô sná bật đật bẹt bón tên năng cô rê kháng chương rung lộp sật mạng nụ. Cá khô sná rộng bò lột lím nơi bên ní khi đất nôm đòi ẩm rịch năng cô rê kháng chương bồn. แปะป้อนแต่หนังปัญญาฮันนี่รัฐบาลการณ์ดาบันปัดดีไซน์มันทั่วกะอัฐาธิบายเลยกูมันจะท้ากาปิคายกะกระดาษกันลองเตอร์หลุดยนต์ซูลิมบาบังไฮครูในครองสันนิษฐานกษัตริย์มุ้ยในประเทศเกาหลีขังเจิ้งไฮกอดมาซาลพิบท่ามูลให้ในรูปโลกมุดทั่วกันในประเทศเกาหลีขังเจิ้งคือจังปัดดูรุมล้มระบบสาธารณรัฐคอมมิวนิสต์เกาหลีขังเจิ้งได้รุมลบสัตว์มนุษย์ไฮการทั่วแบบนี้ก็โปรตีนโลกสลายเปรียะ ลูกลิ้มบานเป็นเจ้าท่าลูกบานทั่วดำเนินเตยกเรคังเจิ้งประมาณมือร้อยดองหายจับตั้งปีชั่งมือป้อนประบุร้อยกายสับประปีไฮสมัยจากศาสนาคาทอลิกมีจำนวนใบปอนเนตในตีนุลูกบานบังการมาชั่งมาโดนกุมมากุมเปลี่ยนมาชั่งมาโดนทางตอมสกปรกเพียบในกเรคังเจิ้งลูกยอนซูลิ้มรู้เนื้อประเทศแคนาดาตั้งปีชั่งมือป้อนประบุร้อยไปสับประมวยไฮลูจิจุนเจ็ดแคนาดาการปิดไฮมีทุนนากันลงเตย ตลาดการกงปูกเรคังเจิ้งบังกัตโต้จนเจกเรคังตบงปีนี้ได้จับประกันปีบัตรทัวร์จ่ายกรรมเอาตีกล้องเซอูลบาตานซาปอร์มีนกันลองมองเป็นเจ้าแท้ตลาดการกเรคังเจิ้งบังกัตโต้ประหารชีวิตขมิ้นประในไดไลจุ่มปูนแอบมีบอมนอนจ้องพัดดูรมลมระบบกเรคังเจิ้งหนึ่งจ้องขบจีดลอนนินจิติเมตรัยปอร์มีนสังขารระบบกรมการเงินขมิ้นในเป็นนี้บังบัตรดอติบันจับหายนิ่งขมิ้นโรสมาริยา สมทัยอำนาจก้นยังเชื่อใจจุ่มปูลูกในนี้ได้บันทึกสนาคำวิธีนี้ต่างปิดดามระหดดติบันจับสมอกก้นสมกรบเลีย